សឹកទៅប្រុកធំធំបងអឺនេះហ่าសឹកទៅប្រុកធំពូវានឹងសផងពូនឹងកម៉ៅផងហ៎អូលឿនប្រុកធំសឹកទៅប្រុកធំអឺថ្មទាញកន្លែងនេះឲ្យយើងមើលគឺនៅក្នុងព្រំតម៉ៅនេះសឹកទៅប្រុកធំI don't know.